ខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីខ្ញុំបាទមូនារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃពុធ16កើតខែបុស្សឆ្នាំបកអត្តសកពុស្សករាជ2560ដែលត្រូវនឹងថ្ងៃទី11ខែមករាគ្រិស្តសករាជ2016នេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ សង្គមស៊ីវិលនិងសាធារណជនរិះគន់តុលាការថាគ្មានឆន្ទៈស៊ើបអង្កេតករណីកិច្ចកម្មលើបណ្ឌិតកែមលីគណៈកម្មការទី7នៃរដ្ឋសភាស្នើទៅក្រសួងធម្មការឲ្យផ្ដល់អត្តសញ្ញាណប័ណ្ណដល់ព្រះសង្ឃដើម្បីអាចមានសិទ្ធិគ្រប់គ្រាន់ជាពលរដ្ឋខ្មែរសាមណការសាលាក្តីខ្មែរក្រហមសួរដេញដោលសាកសីពីរបៀបវិភាគឆ្អឹងមនុស្សស្លាប់នៅក្នុងរបបខ្មែរក្រហមសាកសីករណីលោកដិនពុទ្ធីប្រាប់តុលាការថាលោកមិនបានបើកឡានបុកលោកឈៀនពីសិទ្ធិនោះទេរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀត បាទជាបន្តទៅទៀតនេះខ្ញុំបាទមនរ៉េតសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកស្ដាប់ជាទីមេត្រីទាំងអង្គការសង្គមស៊ីវិលនិងមជ្ឈដ្ឋាននានានៅតែរិះគន់ចំណាត់ការរបស់តុលាការនិងរដ្ឋាភិបាលថាពុំមានឆន្ទៈសាររើនៅក្នុងសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលីក្រុមគ្រួសារបណ្ឌិតកែមលីឲ្យដឹងថាគាត់នៅតែពុំទទួលបានយុត្តិធម៌នៅឡើយទេក្រោយឃាតកម្មកើតឡើងចាប់តាំងពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នោះមក ជុំវិញរឿងនេះតុលាការក្រុងភ្នំពេញឲ្យដឹងថាតំណាងអាយកានៃតុលាការក្រុងភ្នំពេញកំពុងពិនិត្យលើសំណុំរឿងនេះទាំងមូលក្រោយពីបិទការសាកសួរកាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2016មុននឹងធ្វើសេចក្តីសម្រេចនៅពេលខាងមុខសូមស្ដាប់សេចក្តីរាយការណ៍របស់លោកម៉មមនីរតអំពីរឿងនេះ កិច្ចប្រជុំថ្ងៃទី10ខែមករានេះគឺមានរយៈពេល6ខែកត់ហើយនៃអំពើឃាតកម្មលើលោកបណ្ឌិតកែមលីក៏ប៉ុន្តែតម្រុយណាមួយថ្មីដែលអាចកំណត់មុខសញ្ញាឃាតករពិតនិងអ្នកបញ្ជានៅពីក្រោយខ្នងនៃអំពើបាញ់ប្រហារនេះនៅពុំទាន់មានពលឿននៅឡើយទេលទ្ធផលជាផ្លូវការមកដល់ពេលនេះត្រូវបានមន្ត្រីនាំពាក្យតុលាការក្រុងភ្នំពេញលោកលីសុផាន់ណាបញ្ជាក់តាមបណ្ដាញចំណេះដំណងតេឡេក្រាមថាតុលាការក្រុងភ្នំពេញកំពុងបន្តចំណាត់
ដោយលោកស្រីប៊ូរេចនាពីការបាត់បញ្ចប់នៃការសាកសួរក្នុងសំណុំរឿងពលរដ្ឋមួយនេះបើទោះជាបែបណាក្រុមអ្នកខ្លាមើលព្រឹត្តិការណ៍សង្គមកម្ពុជានេះគុនថាក្នុងសំណុំរឿងឃាតកម្មលើលោកបណ្ឌិតកែមលៃនេះវាមិនពិបាកទេក្នុងការស្វែងរកយុត្តិធម៌នោះព្រោះនៅក្នុងហាងស្តាមាតមានកាមេរ៉ាសវត្ថិភាពដែលអាចមើលឃើញមុខឃាតករបានយ៉ាងងាយ ក៏ប៉ុន្តែវាលែងតែតុលាការនិងរដ្ឋាភិបាលមិនចង់វែងមុខឬប្រហែលចង់ការពារនិងជួយបិទបាំងការពិតដល់អ្នកប្រព្រឹត្តបទឧក្រិដ្ឋនេះប៉ុណ្ណោះជុំវិញរឿងនេះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាលោកមឿនតុលាយល់ឃើញថាវិធីដែលងាយបំផុតនោះគឺតុលាការបញ្ចេញវីដេអូដែលថតបានសកម្មភាពបាញ់ប្រហារនៅម្ដុំក្រាសាងកាលតិចទៅគឺចាប់រឿងបាត់ទៅហើយ នៅក្នុងសាមាជិកមានកាមេរ៉ាស្វត្ថិភាពនៅក្នុងក្រសាងកាលតិចនេះក៏មានកាមេរ៉ាស្វត្ថិភាពនៅស្ពុកទីនេះក៏មានកាមេរ៉ាស្វត្ថិភាពនៅសំពេញមកប្លុកនឹងទាំងកាហ្វេហើយមកជំនួយនេះក៏មានកាមេរ៉ាស្វត្ថិភាពនឹងសំពេញមកប្លុកនឹងទាំងកាហ្វេហើយមកជំនួយនេះក៏មានកាមេរ៉ាស្វត្ថិភាពចឹងថាគឺជាប្រភពទីណានៅពីភាពបញ្ហាសង្គមនឹងនយោបាយដ៏មានប្រជាប្រិយភាពគឺលោកបណ្ឌិតកែមលី ត្រូវបានខ្មានកំភ្លើងបាញ់ប្រហារការពីថ្ងៃទី10កក្កដាឆ្នាំ2006ដែលហុំព័ទ្ធទៅដោយកាមេរ៉ាសវត្ថិភាពស្ទើរគ្រប់ជ្រុងនិងនៅចំកណ្ដាលទីប្រជុំជនក៏ប៉ុន្តែសង្គមស៊ីវិលយល់ឃើញថាបទឧក្រិដ្ឋនេះនៅមានមិនទើសង្ស័យជាច្រើនជំវិញការស៊ើបអង្កេតនេះថាតើមានមូលហេតុអ្វីបានជាតុលាការនិងរដ្ឋាភិបាលមិនបញ្ចេញរូបភាពពិតដែលថតបានពីកាមេរ៉ាសវត្ថិភាពភ្លាមៗនោះ បើទោះជាបែបណាអង្គការឃាតកម្មលើលោកបណ្ឌិតកែមលីនេះធ្វើឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយពីលោកវិភាគលើរបាយការណ៍ស្រាវជ្រាវដ៏ស៊ីជម្រៅមួយរបស់អង្គការ Global Witness ដែលនិយាយពីអាណាចក្រចំនួនរបស់ក្រុមគ្រួសារត្រកូលហ៊ុនទាក់ទិនរឿងនេះអ្នកស្រាវជ្រាវផ្នែកសង្គមនិងនយោបាយលោកខេងស្រៀងប្រមានរដ្ឋាភិបាលថាមនុស្សរាប់លាននាក់ដែលកំពុងឃ្លាំមើលវិវត្តនៃការបាញ់ប្រហារនេះនឹងបោះឆ្នោតទម្លាក់គណៈបកប្រជាជនកម្ពុជាប្រសិនបើរដ្ឋាភិបាលនៅតែពុំអាចរកយុត្តិធម៌ឲ្យលោកបណ្ឌិតកែមលីបានទេ សារព្រមានរបស់អ្នកវិភាគសង្គមរូបនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ធ្វើឡើងស្របពេល 6 ខែគត់នៃអំពើបាញ់ប្រហារលោកបណ្ឌិតកែមលីនៅថ្ងៃទី 10 ខែមករានេះ
បាទទូជាបែបណាលោកលីសុផាន់ណាអ្នកនាំពាក្យតុលាការកោរុងភ្នំពេញអានថាដំណាងអាយកាកំពុងពិនិត្យលើសំណុំរឿងទាំងមូលនេះហើយមុនបញ្ជូនឲ្យចៅក្រមស៊ើបសួរបន្តនីតិវិធីក្នុងដំណាក់កាលនៃការបិទបញ្ចប់ការសាកសួរនេះយ៉ាងណាតុលាការក៏បានសន្យាដែរថានឹងធ្វើសេចក្តីសម្រេចថ្ងៃខាងមុខដោយមិនកំណត់ពេល ไอ้นิติวิธีสำหรับสำนวนเรื่องในบอร์ดเคยดับนี้ตุลาการอาจมีเปรียบเสมือนเกตบอกล้วนขนมดีเปรตดับเป็นใบแข่ก็ปัญไตขนมลงไปลิตุลาการก็อาจมีสิทธิ์ใจในการดำเนินสายสำหรับบรรทอนนิติวิธีหรือตุ่มเละสำนวนเรื่องในเจ้าจุ่มวิญญาณนี้นิยมปรับตบมาเชื่อมันโดนสมปองในเพียบการเงินหนึ่งสิทธิ์มนุษย์เฮากัดทาสองตราลูกเมืองตุลามีจำเนื้อท่าเชื่อจะก่อเปิดขนมเปิดใบประหารนี่คือชั่วชั่วสำหรับคือประมาณจิตจนได้ดอกที รู้บรรดาท่าตั้งพิธีดำเนินการในการใบประหารรู้ดอกกาบบรรดาสู้เชื่อจะกรรมนี่การแต่เมียนเหมือนเตอร์ซองไฟการในคลังล้างคลังหลังให้รถแต่มันอายเชื่อเจ้าท่าคิดจะก่อเปิดกู้จิตชั่วชั่วสำหรับนุตีรูปหลับลงบรรดาไปกวาดใจตัวเลยตัวนู้นกวาดในขัดจิตเดือดน้อยอาคิดจะกวาดเหมือนกวาดปลุกปิ้งปักเสือเมื่อสุดท้ายเด็กน่าจะเนี่ยลองทุกหลับน้องปลุกปิ้ง ลูกเป็นไรที่เราสามารถในสมัยนี้และแน่ในสมัยนี้ลูกเมืองตุลาดังท้าการได้ประพันธ์ในเรื่องกรมครูซาลูกบันเดตแกมไหลมันตั้งครูนจะได้มันดังหายจะตกทางเจี๊ยกับฮอนุคือมันเติมเต้าดูเลยลูกเมืองตุลาตำแหน่งกับฮอกนองเรื่องนี้ท้าตามเปิดนี่คือจีการแต่ตัวเขาเต้าดูบ่าวรัฐบาลตัวเวงตีคิดมันหลอดไปเลยรัวลำเปิดคิดแต่การตะเลือกแต่การมาจนนโยบายเนี่ยการเปียสิทธิมนุษย์กระซองเนี่ยสารพะ ในการเปียปาริธานหนึ่งจงกล่าวในวิพีสังกมก็รอเคยตุลาการหนึ่งรัฐบาลไฟโรคิดกอบพิษหนึ่งเนี่ยเป็นเชื่อนอปีกรอยขนองในอำเภอบางกระหาแต่งลุกน้อมโยมอปดอนเตียตู้บ้านนลายตีขยมมอมมณีรัตอาซีเซรัยพนมเปิง บาดกันแนกรรมการตีปรำปีตัวบรรทุกกิจการศาสนาหนึ่งอบรมในรัฐสภีสนาเตอร์กระทรวงธรรมการหนึ่งศาสนาอ้อยดอลอัตตะสัญญาบันสัญจิตขมายดอลเปรียสั่งสำนานิตรบาลเลือกลางขนงเปกันแนกรรมการตีปรำปีในรัฐสภีก็ให้รัฐมนตรีกระทรวงธรรมการหนึ่งศาสนาลงเฮมแชมป์เตอร์บอมพลื้อในมุนตีรัฐสภีลูกปราเจวเมียนสกเรียกาจมวิญป้อดเมียนนี่ประเทศกันแนกรรมการตีปรำปีในรัฐสภีบัญเจธา มูลค่าดัลลุสนาประดาลตัดสินบันสัญจิตขมายดาเปซองปลุกโลกโยธาเปซองกัจเจประเจประรสขมายได้เมื่อยังวินเทศโลกสังเกตเคยท่าสร้างเด็กกาหรือชายยะได้จีบันสมกอลดาวเปซองนู่มันมินวิสาลพิบทมเทนโดยมุนติเตขณะจับทำไมกับนัดยอดตัดสินบันจีก้าสมกอลตัดสัญญาณทลายปรับกรมในซาปอดมินกรอยบรรจับกาสู่เด็กดาวประเทศขณะกรรมการตีปรำปีในรัฐสภี ทารอดมันไตรกระทรวงธรรมการหนึ่งศาสนาหนึ่งยกสำนักระบอบโลกเติร์จเจ็ดบรรทออชีมวยกระทรวงเตะปอนรัวเปิลรัฐจำปีเพชรชีเอชีประรัฐระบอบยืงเมียนใจเมียนความเปียนขนมรัฐธรรมนุนโดยใช้ปีธาดับใบสมควาชีเอชีประรัฐตอลเมียนอัตตาสัญญาณบานอัตตาสัญญาณบานพกวาอัตตาสัญญาณสมควาอัตตาสัญญาณโดยใช้เชื่อจำนวนมวยสำคัญลูกยามปุญญรัตโยธาประสันบาเปรซังมีอัตตาสัญญาณบานโดยปรตุเตอร์ หนึ่งปอดเพียงงี้สรุปเราเปรียบซ้องไอ้บรรทออการศึกษาแต่งขนมหนึ่งกราประเทศหนึ่งเจ้าชั่วบัญชนาทคณะจับบัญชนาทไหมกำนัดย่ออัตตาสินบัญชีไอ้กษาโกลยืนสมควรทาประซังเธออัตตาสินบัญชีโลกรงสมองเจว่าทอดต้องสมองเจว่านั่นแหละไอ้นเปรนาได้โลกลีจ่าสิกาบัตเธออาจจะโดอัตตาสินบัญชีเวนมันมีในจับบัญชาจับเชี่ยงสิงเข้มสิงเข้มทายืนหนึ่งโยต้องเอาคะแนนปีโปรชิบัตเมียนกาวิวัตเมียนกาวิวัตโดยชนะยืนเตาเวทเวอร์วิสาตนาการชิบัตเอาวิวัตตามขณี สำนักรัฐประธานคณะกรรมการตีปรำปีในรัฐสภาแบบนี้เราไปได้รัฐมนตรีกระทรวงธรรมการหนึ่งศาสนาโลกเฮมไชม์มอกชไลบัมพลื้อนมนตรีรัฐสภาทั้งไงติดดับใครมากระอัมปีปุตศาสนาบันเด็ดปุติกาสกาวิจิไลนักวิสัยศาสนาจำนายรัฐมนตรีกระทรวงธรรมการหนึ่งศาสนาโลกเฮมไชม์เหมือนจำนายเปิลเจ้าในยีจมุยเนสซาปอดมินไลลอยกรอนแต่อ่างทากาสุดเด่นดาวนี้มินกายุกยลขณีหนึ่งปราปิกาพระประตูติดตั้งในกระทรวงธรรมการ บรรทายปีนี้ลูกยามปัญญรัตน์ดังทารอดมันไตรกระทรวงธรรมการหนึ่งศาสนาบรรณาธิการจุนรัฐสภาทากระทรวงธรรมการหนึ่งศาสนาหนึ่งประตูตีตั้งติสไดกากระทรวงมักเทยจอบปุตศาสนาบันเด็ดได้เตยจำนายทวิการบอรอดหายตีตั้งแจ้เตาประกอบลอยปุติกาสกาวิจัยไลเปรเซนอริดลูกยามปัญญรัตน์บรรทออทากมินกาบัดบองได้ในปุตศาสนาบันเด็ดโดยการเลือกลางปีมุนตีลูกไอดังได้ทากินะกรรมการตีปรำปีในรัฐสภา นั่งก็ห้ารัฐมนตรีปีสถาบันมกชัยบำเพ็ญบรรทายมติดคือรัฐมนตรีกระทรวงวัฒนธรรมและรัฐมนตรีกระทรวงอบรม
ទាក់ទងរឿងសំណើរបស់គណៈកម្មការទី7នេះប្រធានអនុយុគថាណតាសីនបានសញ្ជាតិខ្មែរនៃក្រសួងមហាផ្ទៃលោកខៀងសកុនធាថាលោកមិនទាន់បានដឹងព័ត៌មាននេះពីឋានៈលើរបស់លោកនៅឡើយទេលោកមិនទាន់ហ៊ានសន្និដ្ឋានថាតើព្រះសង្ឃគួរមានអត្តសញ្ញាណប័ណ្ណឬគ្មានអត្តសញ្ញាណប័ណ្ណឡើយប៉ុន្តែលោកប្រាប់ថាសពថ្ងៃនេះច្បាប់មិនដំណើរឲ្យព្រះសង្ឃមានអត្តសញ្ញាណប័ណ្ណទេ ព្រះសង្ឃមានសង្ឃដីកានឹងឆាយាដែលជាការសម្គាល់ព្រះសង្ឃចំនួនអត្តសញ្ញាណប័ណ្ណទៅហើយសម្រាប់ទេសនាខ្ញុំមកខ្ញុំលើកអត់តនអត់តនថាយ៉ាងម៉េចបានទី1ព័ត៌មាននេះខ្ញុំសូមបានទទួលមិញហ្នឹងហើយកន្លងទៅនេះគឺខ្ញុំអត់ដែលដឹងថាមានប្រសង់យ៉ាងម៉េចដែលគាត់លោកតវ៉ាសូមឲ្យបានមានអត្តសញ្ញាណប័ណ្ណទៅជាពលរដ្ឋអីចឹងណាកន្លងទៅគឺតាមដែលពលរដ្ឋទីសេរីទីនៃច្បាប់យើងកន្លងទៅគឺយើងអត់ទ
ียงประมวยเมื่อนประมปอนอ่องจิกากรสมกอลขนมกาเจ้าชมูบัชนาในบัญชีเจ้าชมูบัชนาทำไมระบกโจบ้าบังฮางกาเจ้าชมูระบกเรซังมินติจิงมุนกาแถลงโจนี่เกสังเกตเคืองท่าคณะจับบัชนาทำไมตีมเตียยอกตาชินบันตึบอาเจ้าชมูบัชนาบานได้หลายกันลองตื้อเรซังมวยจำนวนบันยกลิขิตบัญชีกำนัดอาญาทอมุลท่านบัญชีปีติกันไล่ระบกเรองกงมันไทม์ตึบอาเจ้าชมูบัชนาบานประเทศในยุคธานาตาชินบันสังคิดขมาในกระทรวงมหาดไทยหลุดเคียงสกุลเทียดังท่าเนตได้อาญาโทมันไอทเวอร์ตาชินบันน้อยบ้านรูมินเปรซองจนวิกอจรัตหนึ่งจนมินปีรุดขยมปราเจวสีสไลพนมปิงลุนยุโรปมันไตรฮุนแซนทลายก้าวซอสซาระทับิบาลาวถาบันลุอากิสนีมอกอัยกัมพูชีขนมดำไลเท่าบัดตัวใบเจกได้กองวารบปุรวัตหนึ่งกรมองกาสังกุมซีเวลปิพาวปะปัวปาริธานหนึ่งสังกุมโดยสากุมรุ่งสร้างซองตุ่มนุบเวรีกิสนีดอนสะฮงเนื้อมันต้อนดอสไรน์นลายกาทลายนี้ขนมปิธีสมโพธิเจาะทวีอันตรเจียตรับแปงกริลหนึ่งอากีตรุดเป็นเจาะทวีอันตรเจียตรับแปงกริลในปรุงแดงแคดสังไตรหนึ่งแคดจำปาสะประเทศลาวหนึ่งพระไทยติดดับไข่แมกราลูกแมนสุธีริกาจุมเวงป้อดเมียนนี่มันแมนเฉลิกตีมูนุเตได้ประมกรถทัพบาลกัมพูชีลูกคนแสนบ้านสันดายมดตนาเพียบจมโปรถทัพบาลลาวได้ลูกอากิสเนมกอยกัมพูชีขนองดำไรเท่าในพระไทยติดดับแมกราลูกคนแสนบ้านพลังจมโปรมกลูกในโยอรถมันไตรลาวลูกทองล้วนสีสุลิศทับบ้านลูกอากิสเนมกอยโปรถขาดสังไตรหนึ่งขาดเปรวเฮียขนองดำไรเทียบกอบันใต้ลูกคนแซนปมบานบันเจอลมาเตทารถทับบาลาบันลุอากิสนีจำนวนประมาณเมกะวัตหนึ่งบรรจับกิจเปลี่ยนเปลี่ยงติงปีลาหรือยังนะปรสันบาตมโนเวรีอากิสนีเซซานกรัมปีบากเอาดมนาคาในจ้องชนำปีปอนดับรำปีขังหมกสมสมอกุลจุบรัฐทับบาลในซาเทนารันไปเชื่อตะปไตไปเชื่อมันลาแต่บานลุอากิสนีน้องนำไรเท่าชูนบกามิชีได้เพียงจานปราประในแคดสังไตนังแคดประวีตัวเชียงนาปูรถรวนเอคายสตึงไตรเนื้อแต่ตะโอนตายทาปูเกะกำปองปราปราอากิสเนดายรถทัดบากามุเชียเต็นปีลาวขนองดำลายมวยกิโลวัตต์มองประมวลเรย์ฮาสเบรียลดำลายนี้ทลายเชียงเนื้อประเทศลาวทเวดองปูคือเนื้อประเทศลาวมีดำลายประมาณปีรอยเรียลขนองมวยกิโลวัตต์มองปูรถรวนเอกรงสตึงไตรลกใส่ตำใส่ม้มจัดตุกอากิสเนดายกวาดกำปองปราปราสับไงทานเนมีดำลายทลายเนื้อลอยได้มันไอทัวเอาชีวเพียบรวนเอระบกกวาดประสาลอยลูกใส่สมาคมจำปูรถทับบาลกัมพูชีได้บานติงอากิสเนปีลาวก่อบรรใต้ลูกใส่ตินเตียเอารถทับบาลขมายบรรเจาะดำลายอากิสเนโดยในประเทศลาวลูกใส่ก่อสัมดายการมันสบายจัดประสันบากาเตียนยกทำมาปูอากิสเนบังกอกาปักปัวดอลชีวเพียบรวนเอระบกปูรถนังปาริธานทุนทงโง่จังไอเท้าที่นั่งติดเตียบรวยอากิสเนแล้วเบียร์บุรีฮะยิ่งจังไอเนตเลยเนตเตลายเท้าที่นั่งรวยยมแต่ยมอ่ำเปล่าใบเมินไหนทำใบบุญร้อยแถมร้อยกับบ้านนะมาขายจัดดอกเมินในเนาะนั่งแต่ยมเมียตุ้ยตุ้ยตั้งห้าตับปีห้องมนตรีสมรสมดลองกาสมปนเพียบดำใบอาเปรียทุนเทียนจุลพรโลกไอจำร้านจัดตุกกาเตียนยกธรรมปุระคิสนีจีรึงสำคัญก่อปัญใต้โลกจองอเมียนดำลาเพียบจำปูกาวีดำไลพอลปะปอลปัตตานหนึ่งสงกรมอบานตรำตรึหนึ่งเมียนกาตะตัวเขาเตยประสันบาเมียนพอลปะปอลเจสดายดอลโปรวัตหนึ่งปัตตานโลกจัดตุกกาเตียนยกพอลประยอยปิทุนเทียนทอมจีดหรือตะเลเมกงระบองประเทศลาวเมียนเปรียบเจียงกัมพูชีชงไงหายโปรวัตได้รองครัวจราจรเกย์คือโปรวัตกัมพูชีได้รวมในไปทางกลางในตุเลเมกงเชียร์ไปแท้โปรวัตดามิ้นจีวเพียบไอเลอร์พอลเนซัตก็เ
ការផលប៉ះពាល់នៃការសាងសង់ទំនប់វិរិយសនីនពលកម្មក្នុងដំណាក់កាលតាមដងទន្លេនេះណាហើយព្រោះប្រឡោមមកយើងមិនបានអាចច្បាស់ថាតើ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 ត
ដែលកំពុងសាងសង់ទំនប់វារីអគ្គិសនីដនសហងបានចុះកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលថៃរួចហើយថាបើគេសាងសង់ទំនប់រួចនឹងលក់អគ្គិសនីទាំងស្រុងឲ្យប្រទេសថៃ លោកពមមានសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងបន្តកិច្ចព្រមព្រៀងទិញអគ្គិសនីពីឡាវបន្តទៀតឬយ៉ាងណាខណៈទំនប់វារីអគ្គិសនីសេសានក្រោមពីដែលកំពុងសាងសង់នៅជិតទីរួមខេត្តស្ទឹងត្រែងនិងបើកឲ្យដំណើរការនៅបំណាច់ឆ្នាំ2017 ទំនប់សេសានក្រោមពីនេះដែលសាងសង់ហើយនឹងគឺមាននៅជិតទីរួមខេត្តស្ទឹងត្រែងហ្នឹងអញ្ចឹងហេតុនេះបានយើងចាំបាច់ទៅទិញភ្លើងមកពីឡាវជាទូទៅគឺប្រទេសឡាវមានទំនប់ជាច្រើនដែលបានចុះកិច្ចព្រមព្រៀងលោកភ្លើងទៅថៃហើយម្យ៉ាងទៀតឡាវកាលណាគេចុះកិច្ចព្រមព្រៀងសាងសង់ទំនប់មួយហើយគេត្រូវមានកិច្ចព្រមព្រៀងទិញភ្លើងរួចហើយបានគេសាងសង់ រដ្ឋាភិបាលកម្ពុជាបានទិញអគ្គិសនីពីឡាវតាំងពីឆ្នាំ2009នៅខេត្តស្ទឹងត្រែងចំនួន5ទៅ7មេហ្គាវ៉ាត់ហើយ7មេហ្គាវ៉ាត់នេះគឺជាអគ្គិសនីដែលឡាវទិញពីទំនប់វារីអគ្គិសនីមួយឈ្មោះថាហួយហួរស្ថិតនៅដៃទន្លេសេកុងប្រទេសឡាវរដ្ឋាភិបាលឡាវក្រុងធ្វើឲ្យប្រទេសឡាវក្លាយជាធនធានអគ្គិសនីធំជាងគេនៅអាស៊ានតាមរយៈការកសាងទំនប់វារីអគ្គិសនីចំនួនជាង300ទំនប់ទូទាំងប្រទេសក្នុងនោះ20%ទំនប់ស្ថ
ជាពិសេសការបែងចែកប្រភេទឆ្អឹង ស្របពេលគ្នានេះដែរសហចៅក្រមស៊ើបអង្កេតអន្តរជាតិចេញសេចក្តីជូនដំណឹងបិទបញ្ចប់កិច្ចស៊ើបសួរក្នុងករណីលោកមាសមុតនៅក្នុងសំណុំរឿងស៊ូនសូនបីលោកលេងម៉ាលីមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះអ្នកជំនាញផ្នែកវិភាគនឹងធ្វើកោសលវិច័យឆ្អឹងមនុស្សគឺលោកវឿនវុធីត្រូវបានមេធាវីការពារក្តីជន់ជាប់ចោតខេត្តសំផនសួរដេញដោលច្រើនអំពីវិធីសាស្ត្រដែលលោកប្រមូលបានព័ត៌មាននិងវិភាគឆ្អឹងមនុស្សត្រូវគេសម្លា
ដែលគេយកមកពីកន្លែងផ្សេងមកដាក់ ជាពិសេសរវាងឆ្អឹងដែលគេយកមកពីកន្លែងផ្សេងមកដាក់ឧទាហរណ៍ថាខ្មោចមួយត្រូវកប់នៅក្រាំងប្រចាំហើយគេគោះយកមកដាក់នៅជើងឯកតើយើងដឹងដល់វិធីណាខ្ញុំសូមជម្រាបថាបើសិនជាខ្មោចមួយកប់នៅទីនោះយើងអាចដឹងតាមលក្ខណៈជាច្រើនផ្នែកខ្ញុំលើកយកតែ 3 ទេទី 1 ផកនេះជាពិសេសនៅជើងឯកកាលណាបើសិនជាសាក់សពនោះស្លាប់នៅជើងឯកនៅចន្លោះស្ពតឆ្អឹងនីមួយៗនៅរន្ធទុយទុយនីមួយៗបំពេញទៅដោយម្សៅដេរទេនិងផកមួយដែលប្រតិកម្មនឹងម្សៅដេរទេទាំងនេះខ្ញុំសូមសរុបមកវិញថាអ្វីដែលយើងបានវិភាគយើងវិភាគទៅលើអ្វីដែលមានជាប់នៅលើឆ្អឹងសាក់សព លោកបញ្ជាក់ដឹងនៅថ្ងៃទី10មករាថាក្នុងចំណោមឆ្អឹងជន់រងគ្រោះដែលត្រូវគេសម្លាប់ជាង10000នាក់ក្រុមអ្នកវិភាគបានវិភាគនិងធ្វើកោសលវិច័យចំនួន 7 ពាន់អ្នកប៉ុណ្ណោះលោកអះអាងថាឆ្អឹងសាកសពនៅវាលពិឃាតជើងឯកខាងលោកពុំបានរកឃើញឆ្អឹងណាមួយត្រូវគេបន្លំនាំចូលពីតំបន់ផ្សេងមកទេស្របពេលដែលអង្គជំនុំជម្រះសាលាដំបងកំពុងបន្តសវនាការលើសំណុំរឿងលេខ003វគ្គទី2នៅថ្ងៃទី10មករាដដែលសហចៅក្រុមស៊ើបអង្កេតអន្តរ
ចាប់តាំងពីពេលសហប្រជារាជាអន្តរជាតិបានដាក់ដីកាសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរលើកទី2កាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2009ទាក់ទងនឹងអុក្រិតកម្មដែលត្រូវបានចោទប្រកាន់ថាបានប្រព្រឹត្តឡើងក្នុងរបបខ្មែរក្រហមនោះមានជាអាតបទរំលោភច្បាប់ព្រហ្មទណ្ឌកម្ពុជាឆ្នាំ1956អុក្រិតកម្មប្រឆាំងមនុស្សជាតិដែលមានមនុស្សឃាតការសម្លាប់រង្គាលការធ្វើឲ្យទៅជាទីស្គាល់ការឃុំឃាំង ការធ្វើទុកបុកម្នេញផ្នែកនយោបាយនិងពូជសាសន៍អង្គើអមនុស្សធរនៅមន្ទីរសន្តិសុខកំពង់សោមខេត្តក្រចេះនិងមន្ទីរសន្តិសុខស.21នៅភ្នំពេញការប្រព្រឹត្តលើជនជាតិវៀតណាមនិងថៃហើយរំលោភបំពានអនុសញ្ញាក្រុងហ្សឺណែវឆ្នាំ1946ដោយការធ្វើបាបនិងដកហូតសិទ្ធិរបស់ជនឆ្លើយសិទ្ធិ ក្នុងសាវនាការសាលាដំបងកាលពីថ្ងៃទី26ខែសីហាឆ្នាំ2016អតីតយុទ្ធជនខ្មែរក្រហមឈ្មោះសេងសឿនបានប្រាប់អង្គជំនុំជម្រះថាលោកមានមុតធ្លាប់ចេញបញ្ជាឲ្យសម្លាប់មនុស្សទៅដល់ក្រចេះខ្ញុំបានជួបម្នាក់ម្លងបីថ្ងៃបង្ងួតប្រាប់ខ្ញុំថាអឺអញធ្វើការឲ្យអាអឿងថានៅភូមិមួយស្រុកហ្នឹងថាបាទនៅភូមិមួយខ្ញុំអើអញតោះចាយគួយឲ្យ គឺម៉ៅអឿងនៅភូមិខ្ញុំដែលពេលនោះមានមុនក៏ខ្ទាល់មកថាគាត់ឲ្យយេថាគាត់បាញ់សម្លាប់វាចោលលោកមានមុតត្រូវបានតុលាការស៊ើបអង្កេតរួមជាមួយជនសង្ស័យអតីតជាមេបញ្ជាការកងទ័ពអាកាស103ឈ្មោះស៊ូមេតដែលបានស្លាប់កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2015សំណុំរឿងលេខ003នៅពេលនេះនៅសល់ជនសង្ស័យតែម្នាក់គត់គឺលោកមានមុតការប្រកាសបិទបញ្ចប់កិច្ចស៊ើបសួររបស់សហជីពក្រុមស៊ើបអង្កេតនៅពេលនេះ ក៏ជាការជួនដំណឹងថាភាគីពាក់ព័ន្ធក្នុងសំណុំរឿងសូនសូនបីទាំងអស់មានរយៈពេល30ថ្ងៃដើម្បីស្នើសុំការស៊ើបសួរបន្ថែមមុននឹងចេញសេចក្តីសម្រេចថាត្រូវទម្លាក់ការចោទប្រកាន់ឬចេញដីកាដំណោះស្រាយមួយហើយបញ្ជូនរឿងទៅជំនុំជម្រះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ ប្រជាពលរដ្ឋមានបញ្ហាដីធ្លីក្នុងរាជធានីភ្នំពេញប្រមាណ40នាក់ប្រមូលផ្ដុំគ្នានៅមុខក្រសួងមហាផ្ទៃនិងមុខរដ្ឋសភាកាលពីម្សិលមិញដើម្បីដាក់ញត្តិស្នើសុំប្រមុខស្ថាប័នជាតិទាំងពីរនេះជួយអន្តរាគមន៍ដោះលែងសកម្មជនដីធ្លីសកម្មជនសិទ្ធិមនុស្សនិងមន្ត្រីកោចបអោយបានរួចផុតពីការឃុំឃាំងលោករ៉ាន់សំណាងរាយការណ៍អំពីរឿងនេះ ការស្រាយទៀនទាពីពលរដ្ឋដែលមានចំនួនដីធ្លីនៅមុខក្រសួងមហាផ្ទៃនេះគ្មានអ្វីក្រៅពីចង់ឃើញមនុស្ស6នាក់ត្រូវបានគេដោះលែងមានសេរីភាពឡើងវិញអ្នកបង្កអ្នកបុរីកាឡាអតីតអ្នកបុរីកាឡារុណដបនភ្នំបាទនិងអ្នកជ្រោយចង្វាររួមគ្នាដាក់ញត្តិជូនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជួយអន្តរាគមន៍មានការដោះលែងអ្នកស្រីទេវ៉ានីលោកនីចរិយានិងមន្ត្រីអាចហុកបួនរូបទៀត តាមរយៈញត្តិសុំកិច្ចអន្តរាគមន៍នេះតំណាងសហគមន៍បង្កអ្នកស្រីបើសុភាសង្ឃឹមថាលោកសខេងនឹងផ្ដល់ក្តីសង្ឃឹមដល់ពួកគេវិញជាជាមិនខានដោយសារថាលោកឧបនាយករដ្ឋមន្ត្រីសខេងគាត់បានយាយជាសាធារណៈថាគាត់នឹងផ្ដល់យុតិធម៌សម្រាប់មន្ត្រីកោចបទាំងមនុស្សហើយនិងមន្ត្រីអាចហុកបួនរូបនឹងធ្វើការដោះលែងនៅក្នុងចុងឆ្នាំ2016អញ្ចឹងក្តីសង្ឃឹមរបស់ពួកយើងគឺនៅតែមានបន្តរហូតអញ្ចឹងនៅក្នុងបេះដូងពួកយ
ពលរដ្ឋជាស្រ្តីឬមួយក៏គាត់ម្ដាយរបស់បងពួកយើងដែលជាប្រជាពលរដ្ឋក្នុងក្រុមដងណាឡើយបន្ទាប់ពីដាក់ញាក់ដូចនៅក្រសួងមហាផ្ទៃពួកគេក៏នាំគ្នាដើរជាជួរទៅរដ្ឋសភាដើម្បីដាក់ញាក់ជូនលោកហេងសំរិនវិញម្ដង តំណាងសហគមន៍បង្កក់កញ្ញាស្ងសៃលៀបឲ្យដឹងក្រោយដាក់ញាក់ថាមន្ត្រីទទួលញាក់នឹងបញ្ជូនញាក់នោះទៅតាមនីតិវិធីរដ្ឋបាលនៃរដ្ឋសភា ម្ដាយអ្នកស្រីទេពនីដែលឆោកការរុកថតកូនស្រីបណ្ដាលឬឡំនឹងសម្លេងស្រែករោគយុទ្ធធរឲ្យកូនស្រីនោះរដ្ឋសភាលោកស្រីស៊ីហៀបថ្លែងថាការចាប់ខ្លួនអ្នកស្រីទេពនីដាក់គុកដោយលើករឿងរ៉ាវការពិបីឆ្នាំមុនថាជារឿងមួយបង្កើតនឹងធ្វើបាបកូនស្រីគាត់ស្រ្តីវ័យជាង60ឆ្នាំប្លាយរូបនេះស្នើសុំអន្តរមុខរដ្ឋាភិបាលលោកហ៊ុនសែននិងប្រធានរដ្ឋសភាលោកហេងសំរិនជួយអន្តរាគមន៍ទៅប្រព័ន្ធតុលាការដើម្បីឲ្យដោះល
ơi, vô vấn đề đặt cung năng việc ca về ớt bớt ớt miên thoát tăng, bạc lo phong năng. Nóng xong chui,
ដល់សម្ដេចហ៊ុនសែនផងនិងបណ្ឌនីហ៊ុនសែនផងហើយនិងលោកហេងចម្រិននឹងសូមលោកជួយផងសូមឲ្យជួយឲ្យកូនខ្ញុំបានចេញពីពន្ធនាគារវិញអ្នកស្រីតេបនីត្រូវបានសមត្ថកិច្ចខណ្ឌដូនពេញចាប់បញ្ជូនទៅតុលាការនិងបន្តទៅឃុំខ្លួននៅគុកព្រៃសអស់រយៈពេល132ថ្ងៃហើយគិតមកដល់ថ្ងៃទី10មករាដោយសារតែធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅតំបន់បង្កក់បន្ទាប់មកអ្នកស្រីត្រូវបន្តឃុំខ្លួនម្ដងអាសន្ន ដែលតឡាការក្រុងភ្នំពេញសាររឿងហឹង្សានិងមុខផ្ទះលោកហ៊ុនសែនដែលកើតឡើងកាលពីបីឆ្នាំមុននោះលើកយកមកកាត់ទោសឡើងវិញចំណែកមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាត់ហុកបួនរូបគឺលោកនីសុខាលោកយីសុខសានលោកណៃវងដានិងអ្នកស្រីលឹមមនីព្រមទាំងលោកនីចរិយាដែលជាអគ្គលេខាធិការរងគ.ជ.ប.និងជាអតីតបុគ្គលិកសមាគមអាត់ហុកត្រូវបានចាប់ឃុំខ្លួនអស់រយៈពេល275ថ្ងៃហើយ តាមរយៈការចរចានយោបាយនៅពេលខាងមុខនេះនឹងនាងខំចន្ទរាទីហៅស្រីមុំគណៈមជ្ឈដ្ឋានទូតយោធារឿងនេះជារឿងនយោបាយប្រធានគប់ក្រងការិយាល័យស៊ើបអង្កេតសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមើលឃើញថារាល់ពេលស្ថានភាពនយោបាយមានភាពធូរស្រាលការដោះលែងអ្នកជាប់ឃុំទាក់ទងនឹងរឿងនយោបាយនោះនឹងមានតាមរយៈការចរចានយោបាយមួយអ្នកខ្លុំមើលបញ្ហាសិទ្ធិមនុស្សរូបនេះរំពឹងថា តាមរយៈការចរចានយោបាយនៅពេលខាងមុខនេះនឹងលើកចេញជាពន្លឺនៅក្តីសង្ឃឹមចំពោះមន្ត្រីសិទ្ធិមនុស្សមន្ត្រីកជបនិងសកម្មជនដីធ្លីដែលកំពុងជាប់ឃុំ ដូចកាលខែ12អញ្ចឹងនៅពេលដែលគណៈបដិយោបាយទាំងពីរនឹងមានការចរចាគ្នាយើងឃើញស្រាប់តែមានពន្លឺភ្លើងខៀវថាសកម្មជនការពារសិទ្ធិមនុស្សទាំង5នាក់នឹងឬក៏អ្នកស្រីទេពនីនឹងអាចនឹងមានការដោះលែងនៅចុងខែចុងឆ្នាំ2016 ប៉ុន្តែដោយសារតែកលៈទេសៈមួយដែលស្ថានភាពនយោបាយមានការជាប់គាំងហើយមានមិនទាន់មានការស្រស់ស្រួលគ្នា ពន្លឺនៃការដោះលែងនេះត្រូវបានទៅវិញហើយចឹងយើងសង្ឃឹមថានៅថ្ងៃទី11នៅពេលដែលគណៈបកទាំងពីរមានការជួបចរចាគ្នាគេនឹងអាចជជែកពីបញ្ហានេះឡើងវិញអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនៅកម្ពុជាស្នើឲ្យនយោបាយបន្តចរចាគ្នាតាមវិធីសន្តិនិកដើម្បីរកដំណោះស្រាយតាមបែបនយោបាយហើយទុកឲ្យប្រព័ន្ធតុលាការនៅឯករាជ្យដើម្បីប្រាស្រ័យដំណាក់របស់ខ្លួនផ្ដល់យុត្តិធម៌ដល់ពលរដ្ឋ ប្រការនេះអាចបញ្ជាឈានដល់បញ្ចប់ការតវ៉ានានារបស់ពលរដ្ឋដែលទទួលរងរឿងអយុត្តិធម៌ខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញ ប្រជាពលរដ្ឋនៅស្រុកមេមត់ខេត្តត្បូងឃ្មុំបារម្ភពីការមិនមានសិទ្ធិបោះឆ្នោតនៅពេលខាងមុខ ក្រោយពេលពលរដ្ឋនាំគ្នាទៅពិនិត្យបញ្ជីឈ្មោះបោះឆ្នោតក្នុងឃុំមួយចំនួនប៉ុន្តែមិនមានឈ្មោះពួកគាត់បញ្ហានេះប្រធានលេខាធិការដ្ឋានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំបញ្ជាក់ថាអាចដោយសារបញ្ហាបច្ចេកទេសមួយចំនួននៅក្នុងពេលបញ្ជូនទិន្នន័យទៅកជបលោកសូនសុខប្រាថ្នារាយការណ៍ព័ត៌មាននេះ ប្រជាពលរដ្ឋដែលបាត់ឈ្មោះក្នុងបញ្ជីចុះឈ្មោះបោះឆ្នោតថ្មីស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬមន្ត្រីពាក់ព័ន្ធធ្វើយ៉ាងណាបញ្ចូលឈ្មោះរបស់ពលរដ្ឋក្នុងបញ្ជីចុះឈ្មោះបោះឆ្នោតឡើងវិញបន្ថែមពីនេះពលរដ្ឋចង់ឲ្យមន្ត្រីពាក់ព័ន្ធជួយពន្យល់នីតិវិធីនិងជួយសម្រួលដល់ពលរដ្ឋពីព្រោះរយៈពេលពិនិត្យបញ្ជីឈ្មោះឬបណ្ដឹងតវ៉ាគឺកាន់តែជិតដល់ថ្
ប៉ុន្តែពេលទៅពិនិត្យបញ្ជីឈ្មោះគឺមិនឃើញឈ្មោះពួកគាត់ទេបញ្ហានេះធ្វើឲ្យអ្នកភូមិបារម្ភថាពួកគាត់នឹងត្រូវបាត់បង់សិទ្ធិបោះឆ្នោតជាមិនខាន ស្រដៀងគ្នានេះពលរដ្ឋមួយរូបទៀតអាស្រ័យឈុំនាងអះអាងថាក្រោយពេលពិនិត្យបញ្ជីឈ្មោះបោះឆ្នោតមិនឃើញឈ្មោះរបស់ពួកគាត់អ្នកស្រីនិងពលរដ្ឋផ្សេងទៀតសម្រាប់ដាក់ពាក្យបណ្ដឹងទៅក្រមប្រសាឃុំប៉ុន្តែមានចំណុចខុសឆ្គងមួយចំនួនដែរអាជ្ញាធរមិនព្រមទទួលយកពាក្យបណ្ដឹងទាំងនោះឡើយសូមជួយឲ្យខ្ញុំមានឈ្មោះឡើងវិញនិងបោះឆ្នោតគេថ្ងៃមុខហ្នឹងណាមានតែខ្ញុំទេទាំងជាជននឹងដាក់បាត
ក្នុងចំណោមការិយាល័យចំនួនជាង 20 គឺមានការិយាល័យនៅភូមិស្រែលើសានជ័យដែលបានបាត់ឈ្មោះពលរដ្ឋច្រើនជាងគេលោកបន្ថែមថាក្នុងចំណោមពលរដ្ឋបាត់ឈ្មោះជាង 100 នាក់គឺមានជាង 20 នាក់ប៉ុណ្ណោះ
ដែលបានដាក់ពាក្យបណ្ដឹងប៉ណ្ដឹងជំទាស់មកកញ្ញាធរឃុំហើយលោកយល់ថាអាចនឹងមានពលរដ្ឋមួយចំនួនបាត់បង់សិទ្ធិតវ៉ាតែម្ដងដោយជាករណីអ្នកចំណាក់ស្រុកជាដើម ជំរុញឲ្យប្រជាពលរដ្ឋកាត់មកដាក់ពាក្យបណ្ដឹងនៅសាលាឃុំហើយដល់ប្រជាពលរដ្ឋកាត់ថាគាត់ពិបាកគាត់ថាគាត់ស្ងាយគាត់អត់លុយអត់ប្រាក់ពេកហើយតាំងពីការចោះឈ្មោះមកនឹងក៏ពិបាកម្រាមបានចោះចំណែកសមាជិកក្រុមប្រសាស្រុកមិមុតគណៈបកសង្គ្រោះជាតិលោកគង់សំអាននៅស្រុកឃើញថាក្នុងចំណោមឃុំចំនួន14នៅស្រុកមិមុតគឺមានឃុំចំនួន8ដែលមានករណីបាត់ឈ្មោះនេះ លោកថាបាលសរុបចំនួនពលរដ្ឋដែលបានបាត់ឈ្មោះទាំង8ឃុំគឺមានចំនួនជាង500នាក់លោកយល់ថាករណីបាត់ឈ្មោះនេះអាចនឹងបង្កភាពស្មុគស្មាញឬបញ្ហាណាមួយកើតឡើងនៅពេលបោះឆ្នោតជាមិនខានប្រសិនបើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬអាជ្ញាធរពាក់ព័ន្ធមិនអាចដោះស្រាយបញ្ហាទាំងនោះជូនពលរដ្ឋបានតាក់ទងបញ្ហានេះប្រធានលេខាធិការដ្ឋាននៃគណៈកម្មការរៀបចំការបោះឆ្នោតខេត្តត្បូងឃ្មុំលោកសុកឈិនមានប្រសាសន៍នៅថ្ង
ធមមូលដ្ឋានព្រមទាំងប្រជាពលរដ្ឋដើម្បីដោះស្រាយបញ្ហាទាំងនោះតាមនីតិវិធីលោកយល់ថាការបាត់ឈ្មោះអាចបណ្ដាលមកពីបញ្ហាបច្ចេកទេសមួយចំនួនក្នុងពេលបញ្ជូនទិន្នន័យទៅកោចបបញ្ហាបាត់ឈ្មោះនេះគឺអាចបណ្ដាលមកពីអ៊ីនធឺណិតខ្សោយប្រព័ន្ធអ៊ីនធឺណិតខ្សោយបញ្ជូនអត់ទៅបច្ចេកទេសនៃការបញ្ជូនទិន្នន័យទៅកោចបនេះអាចមិនត្រឹមត្រូវអាចមានកំហុសបច្ចេកទេសក្នុងការបញ្ជូនហើយយើងបានសុខសាន្តជាងមន្ត្រីជាន់ខ្ពស់ផ្នែកតស៊ូមតិនៃអង្គការ Confrères Le Cong Savang អះអាងថានៅក្នុងដំណាក់កាលពិនិត្យបញ្ជីឈ្មោះបោះឆ្នោតដំបងពលរដ្ឋត្រូវដាក់ពាក្យប្តឹងទៅអាជ្ញាធរក្រមប្រសាឃុំសង្កាត់ប្រសិនបើពួកគាត់រកឃើញថាមានភាពមិនប្រក្រតីឬករណីបាត់ឈ្មោះកើតមានឡើងតែបើសិនជាក្នុងបញ្ជីលុបក៏អត់មានហើយអាបញ្ជីបោះឆ្នោតដំបងនឹងក៏អត់មានទៀតអាហ្នឹងគាត់ត្រូវតែធ្វើពាក្យប្តឹងបន្តដើម្បីឲ្យគេនឹងដាក់ឈ្មោះរបស់គាត់ព្រោះកាលណាគាត់ចុះឈ្មោះហើយឈ្មោះគាត់បាត់បង់អញ្ចឹងអាហ្នឹងគេបាត់សិទ្ធិរបស់គាត់ហើយវិជាការទទួលខុសត្រូវមួយរបស់ហៅអាជ្ញាធរឃុំសង្កាត់នៅឡើយរបស់កោចបោដែលគាត់ធ្វើការចុះឈ្មោះហ្នឹងណាលោកបន្ថែមថាបញ្ហាបច្ចេកទេសអាចកើតមានឡើងខ្លះប៉ុន្តែមិនមែនបាត់ព័ត៌មានទាំងស្រុងបែបនេះទេហើយប្រសិនបើមានគឺពិបាកធ្វើឲ្យគេជឿទុកចិត្តលើប្រព័ន្ធបញ្ចូលទិន្នន័យមួយនេះលោកយល់ថាការទទួលខុសត្រូវមួយកម្រិតទៀតគឺកោចបោត្រូវធ្វើយ៉ាងណាធានាឲ្យពលរដ្ឋទាំងនោះមានឈ្មោះក្នុងបញ្ជីឡើងវិញប្រសិនបើពួកគាត់ពិតជាបានចុះឈ្មោះត្រឹមត្រូវតាមនីតិវិធីពិតប្រាកដខ្ញុំបាទសូត្រសុខប្រាថ្នាអាស៊ីសេរីពីខេត្តកំពង់ចាមបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិបានដាក់ពាក្យប្តឹងទៅអាជ្ញាធរឃុំឡាមិញស្រុកបកែវខេត្តរតនគិរីសុំលុបឈ្មោះជនជាតិវៀតណាមចំនួន11នាក់ចេញពីបញ្ជីបោះឆ្នោតតើអាជ្ញាធរឃុំដោះស្រាយយ៉ាងណាដែរចំពោះករណីនេះបាទលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដាជំនវិញរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះបានលោកអ្នកស្ដាប់ជាទីមេត្រីសាកសី3អ្នកដែលស្ថិតនៅក្នុងហេតុការផ្ទាល់រវាងប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជានិងនាយរងប៉ូលីសអន្តោប្រវេសន៍ម្នាក់នៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតចូលបំភ្លឺតាមការកោះហៅរបស់ចៅក្រមសាលាដំបងខេត្តបន្ទាយមានជ័យជាបន្តបន្ទាប់គ្នាតាំងពីព្រឹករហូតដល់រសៀលថ្ងៃទី10ខែមករាលោកហុំចម្រើនរាយការណ៍ព័ត៌មាននេះសាកសីដែលបានចូលបំភ្លឺនៅសាលាដំបងខេត្តបន្ទាយមានជ័យអះអាងថាពួកគាត់មានឱកាសបានបកស្រាយការពិតទាំងអស់នៅចំពោះមុខតុលាការដោយការគ្រងទុកសាកសីម្នាក់លោកអ៊ុនជីវ័នឲ្យដឹងក្រោយចេញពីធ្វើសក្ខីកម្មនៅសាលាដំបងខេត្តក្នុងសំណុំរឿងលោកដិនពុទ្ធីដែលអាជ្ញាធរចោទប្រកាន់ថាបើកឡានបុកនាយរងប៉ុស្តិ៍នគរបាលតោប្រវេសច្រកទ្វារអន្តរជាតិប៉ោយប៉ែតនៅថ្ងៃទី10មករាថាចៅក្រមស៊ើបសួរអមសាលាដំបងខេត្តបន្ទាយមានជ័យបានសាកសួររូបលោកប្រមាណ3ម៉ោងដោយពុំមានការបង្ខិតបង្ខំឡើយលោកអះអាងថាសំណួរខ្លះតុលាការបានសួរបញ្ជាក់ម្ដងហើយម្ដងទៀតដូចជាតើលោកបានឃើញឡានបុកលោកឈៀនពិសិដ្ឋឬប៉ូលីសរូបនោះដួលដោយខ្លួនឯងជាដើមលោកឆ្លើយថាឡានរបស់លោកដិនពុទ្ធីមិនបានបើកបុកលោកឈៀនពិសិដ្ឋនោះទេលោកអ៊ុនជីវ័នមានជំនឿថាចម្លើយរបស់លោកនឹងអាចដោះបន្ទុកឲ្យជន់ត្រូវចោតបានខ្ញុំនិយាយនេះគឺជារឿងសត្វហើយអត់ខហកអត់ភូតខ្ញុំនិយាយតាមការជាក់ស្ដែងមាននៅពេលដែលខ្ញុំធ្វើខ្ញុំឃើញខ្ញុំមើលខ្ញុំនិយាយហើយខ្ញុំច្បាស់បាទខ្ញុំសូមផ្ដាំផ្ញើដល់ប្រមុខរដ្ឋាភិបាលក៏ដូចជាលោកប្រធានតុលាការមេការជួយនិងលើកលែងទោសលោកដិនពុទ្ធីនៅពេលឆាប់ឆាប់ខាងមុខនេះបាទកុំឲ្យទុកគាត់នៅក្នុងពន្ធនាគារទៀតអីពីព្រោះគាត់ជាមនុស្សល្អបាទសាកសីដែលបានចូលបំភ្លឺតុលាការទាំង3នាក់រួមមានលោកអ៊ុនជីវ័នចូលបំភ្លឺនៅពេលព្រឹកលោកហ៊ីនសេងអឿននិងលោកញ៉ែតនាងចូលបំភ្លឺនៅពេលរសៀលទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តបន្ទាយមានជ័យលោកភុនឈិនមានប្រសាសន៍ថា
បន្ទាប់ពីសាកសួរចូលបំភ្លឺតុលាការហើយបញ្ហានេះអាចនឹងជួយដោះបន្ទុកឲ្យលោកដិនពុទ្ធីមានសេរីភាពឡើងវិញបានប្រសិនបើដើមមិនដឹងពុំមានភស្តុតាងបន្ថែមដើម្បីបង្ហាញទៅតុលាការនោះយ៉ាងណាក៏ដោយលោកហ៊ុនឈិនសង្កត់ធ្ងន់ថាប្រសិនបើតុលាការរកឃើញថាលោកដិនពុទ្ធីគ្មានកំហុសទេគឺច្បាប់មានសម្រាប់ផ្ដន់ទោសភាគីម្ខាងទៀតដូចគ្នាពីបទប្តឹងធ្វើឡើងដោយគ្មានការពិតដែលរំខានដល់អ្នកដទៃក្នុងគូបំណងដើម្បីទម
ការសិក្សាគឺមកយើងចង់ឲ្យបានយុតិធធម៌ទៅដល់ទីព្រោះភិក្ខីទាំងអស់អ្នកណាក៏ជាពលរដ្ឋដែលស្ថិតនៅក្រោមច្បាប់ដូចគ្នាអញ្ចឹងយើងត្រូវរកឲ្យឃើញក្នុងនាមជាក្រមដែលជាអ្នកធានានៅអំណាចតុលាការហ្នឹងដែលផ្ដល់យុតិធធម៌ជូនដល់ប្រជាពលរដ្ឋទូទៅហ្នឹងសូមធ្វើម៉េចឲ្យធ្វើការស៊ើបអង្កេតឲ្យមានតុល្យភាពទាំងអស់គ្នាដើម្បីដល់យុតិធធម៌ឲ្យបានពិតប្រាកដដល់ប្រជាពលរដ្ឋខ្មែរបាទ កន្លងទៅឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងធ្លាប់អះអាងថាការសន្និដ្ឋានបឋមរបស់តុលាការខេត្តបន្ទាយមានជ័យរកឃើញថានៃរងប៉ុស្តិ៍នគរបាលតោប្រវេសន៍ប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតលោកឈៀនពិសិដ្ឋដែលត្រូវបានប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាបើកឡានបុកឲ្យរងរបួសដួលសន្លប់កាលពីថ្ងៃទី22ធ្នូគឺជាការពិត ប៉ុន្តែសាកសីដែលស្ថិតនៅក្នុងហេតុការណ៍ផ្ទាល់ជាច្រើនអ្នកអះអាងថាឡានលោកដិនពុទ្ធីមិនបានបុកប៉ូលីសដោយការចោទប្រកាន់នោះទេលោកដិនពុទ្ធីត្រូវបានតុលាការបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តបន្ទាយមានជ័យកាលពីរសៀលថ្ងៃទី22ធ្នូកាលពីថ្ងៃទី23ប្រាំបួនធ្នូសាច់ញាតិនិងអ្នកគាំទ្រមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះបានតវ៉ាបិទផ្លូវនៅច្រកទ្វារអន្តរជាតិប៉ោយប៉ែតដើម្បីទាមទារឲ្យតុលាការផ្
អញ្ញាធរខេត្តបន្ទាយមានជ័យក្រុមស្នើសុំទៅថ្នាក់លើផ្លាស់លោកឈៀនពិសិដ្ឋចេញពីច្រកទ្វារអន្តរជាតិប៉ោយប៉ែតនាពេលខាងមុខប៉ុន្តែអភិបាលរងខេត្តបន្ទាយមានជ័យនឹងជាអ្នកនាំពាក្យសាលាខេត្តលោកអ៊ុំរាត្រីអះអាងប្រាប់អាស៊ីសេរីនៅរសៀលថ្ងៃទី10មករាថាអញ្ញាធរខេត្តពុំមានអំណាចស្នើទៅថ្នាក់លើដកនាយរងប៉ុស្តិ៍នគរបាលរូបនោះដោយការចុះផ្សាយនោះទេខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំ
ដែលបានចូលបំភ្លឺនៅសាលាដំបងខេត្តបន្ទាយមានជ័យអះអាងថាពួកគាត់មានអត្តសញ្ញាណអោយកម្ពុជាផ្ដល់ការយកចិត្តទុកដាក់ដល់ពលរដ្ឋនិងពាណិជ្ជករវៀតណាមដើម្បីអាចរស់នៅនិងប្រកបរបររកស៊ីនៅកម្ពុជាឲ្យបានរឹងប៉ឹងវៀតណាមយល់ថាជំនួយរបស់រដ្ឋាភិបាលកម្ពុជានិងពង្រឹងទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរសារព័ត៌មានវៀតណាមឈ្មោះទួយជែញូសបានចុះផ្សាយ ការពីថ្ងៃច័ន្ទទី10ខែមករាថាក្នុងជំនួបរវាងលោកងឿនសុនហ្វុកជាមួយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងទីក្រុងហាណូយប្រទេសវៀតណាមមេដឹកនាំរដ្ឋាភិបាលវៀតណាមរូបនេះក៏បានជំរុញឲ្យមានការបង្កើនការផ្លាស់ប្តូរបទពិសោធន៍រវាងកងសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈគ្រប់កម្រិតនៃប្រទេសទាំងពីរតាមរយៈកិច្ចសហការលើយន្តការដែលមានស្រាប់ នាយករដ្ឋមន្ត្រីវៀតណាមរូបនេះបញ្ជាក់ទៀតថាប្រទេសទាំងពីរត្រូវបន្តគោលការណ៍មិនអនុញ្ញាតឲ្យកម្លាំងប្រឆាំងទាំងឡាយណាប្រើប្រាស់ទឹកដីនៃប្រទេសណាមួយដើម្បីរំខានដល់សន្តិសុខសន្តិភាពនិងស្ថិរភាពរបស់ប្រទេសដទៃនោះឡើយលោកបន្តថាវៀតណាមនិងកម្ពុជាត្រូវតែបន្តការរួបរួមនិងសហប្រតិបត្តិការគ្នាគ្រប់កលៈទេសៈទាំងអស់ បានលោកអ្នកនាងជាទីមេត្រីទិន្នផលត្រីសម្រាប់ធ្វើប្រហុកឬផ្អកនៅខេត្តកំពង់ឆ្នាំងក្នុងឆ្នាំ2016កើនជាង1000តោនបើប្រៀបធៀបនឹងឆ្នាំ2015ដែលចាប់បានជាង2000តោនបើទោះបីជាទិន្នផលត្រីប្រហុកមានការកើនឡើងត្រីនៅតែថ្លៃគឺតម្លៃចន្លោះពី1200រៀលទៅ3000រៀលក្នុងមួយគីឡូក្រាម ប៉ុន្តែអាជ្ញាធរថាតម្លៃនេះកសិករខ្មែរដែលធ្វើប្រហុកលក់ឬទុកហូរប្រចាំឆ្នាំអាចទទួលយកបានលោកចិនជេថារាយការណ៍ព័ត៌មាននេះមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងបង្ហាញថាទិន្នផលត្រីសម្រាប់ធ្វើប្រហុកឬផ្អកប្រចាំឆ្នាំ2016ដែលប្រមូលបាននៅសង្កាត់រតបាជលផលទាំង6នៅទូទាំងខេត្តមានជាង3000តោនឆ្នាំនេះរយៈពេលត្រីប្រហុកត្រូវមានតែ4ថ្ងៃប៉ុណ្ណោះ គឺចាប់ពីថ្ងៃទី3ដល់ថ្ងៃទី6ខែមករាឆ្នាំ2017ត្រូវនឹងថ្ងៃ9កើតខែបោះប៉ុន្តែឆ្នាំនេះត្រីប្រភេទលេខ1សម្រាប់ធ្វើប្រហុកមានច្រើនជាងឆ្នាំ
ประเทศมนตรีกสิกรรมขาดกำปองฉนางลูกเงินหุ่นบัญชีทางกตาได้ไตรประหกฉนามนี้เมียนกาการล้างโดยซาไตกำรัดตักบังตุนเลสาบลางกระปูโฮโจลบังหรือไตรเงี้ยนี้จานเชียงฉนามมุนได้ทเวอไตรเงี้ยสรวลมันหลายตีหนึ่งปองโกนสลอเปลคเนนี้อันยาท้อเมียนสมาตะกันจอบังกราบบัดละเมินในซาบเจี๊ยปิซ่ารบบางสบายมงบานจานกะระไนให้ลูกสังคมทาตันพอไตรประหกนังการล้างโดยฉนามกราวกราวตีด สมมติหลายยมไอ้กระเพียบทำเป็นสลายเชียงชามไตไม่แต่สลายจ้ายังมันเป็นสลายได้ในชาติสมัยกาหรือบางทีเป็นรัฐชาติไอ้สมัยกาประเทศในชาติยังเหมือนก็สลายนั้นเป็นอาชีพบริการก่อนจังเครื่องสมัยที่ซาปปันนั้นหาเบอร์โดยเฉพาะเหมือนในชาติปัญหาเดียบอาชีพประกอบโปรโมตติงไตรประหกในกำปองแพร่สายกล่าวขายกำปองฉนังดังใบตกลู่อ้อยมวยโลกาวหอมมีประสาทารยาเปย์ปรมปีทั้งไงหายได้โลกนั่งประพุ่นได้จำติงไตรหายหมกดาวทั้ง ปีดับไข่มากระนี้โลกเต้นไตรกัดบาลหนึ่งจวนหายสลับบานเชียงมวยตาวโลกรมหลักทาการปิดฉน้ำเต้าโลกเต้นไตรบานละอัดอัดหายเมียนดำไลไถบานประห้าเจาะหกสับตาวโลกมันจะทาไตรเฟอร์หายประเพณเลยมุ้ย เมียนลำไส้จนล้อปีใบปอนเรียลต่อใบปอนแปมรอยเรียลขนมวยกิโลกรัมประตูใบจิตไตรเท้าหรือไถอย่างนั้นลูกเต้าเตะติ้งดำใบเตรียมตกลูกอ้อยมวยรอฉน้ำทำไมรัฐบาลนั่งหางมันไทยยืนในหางจนละพ่อจุยกุบกองมือกาเปี้ยได้ในซาไทร สมกับอ้อยเงินระบอกเขาฉบับดำใบไอ้ไทยในสักขมายยังอาบานการในบ้านเชิญจำไรอาจีบกอมอกปิดแขกตะบงขมมได้เต้นไตรประหอกสำหรับดำกอลตกลัวนเลือดตีบแสลูกจูบเสียงหงทานเอาตามกำปุ้งพายจีจานได้โลกบานจบเต็งไตรในฉน้ำนี้เมียนก้าการล้างเทวดอง บ้านตามไปใครแต่โบงไหมใครบัดโลนิซัดก็เนอะเมียนไทยเกี่ยวไทยสบู่ก็ยังเยอะบัดใครยังใครจุ่มใครเล่นบุญใครดอบนั้งเกิดดองเนอะตามตะเลยังตะเลยไม่กงตะเลยจะหายนั้งเกิดดองมัน เฉินเฉินนะอาชีพก็นักกสิกรได้นิยมจอกกำปองภายตัวลำใบเต็งไตรเฟอร์ประหกตกหอประจำฉน้ำตัวตุ้งสกอตแทบไตรฉน้ำในสมบูรณ์นังเตอร์เตอร์เจียงฉน้ำเตอร์ปันตายโอนตายท้าสมใบตายประเภทไตรเล็กปีเมียนลำไหลมวยป้อนปีรอยเรียลเตอร์ปีป้อนเรียลขนมมวยกิโลกรัมได้เฟอร์อากาศสิกอคละปมเมียนลัดตะเพียบเต็งไตรจานสำหรับเฟอร์ประหกตกหอหรือลวดโดนเอาไข่ควักขาดไตรประหกสล้อจนล้อปีไข่มีโตนา ดอกไข่ธนูในชั้นนิมวยนิมวยขยมบาดเจนเจท้าอาซีเซไรปีไข่กุมปงฉนัง บรรลุในเนียงจิตติเมตรัยสหกุมปรวัตเดรองกาปะปอลไดทลีไดซาแต่กรมหนไดซัมปเตียนเศรษฐกิจระบาดจันชูชายในสกชัยหนึ่งสกเจย์แสนบรรจัดประกันกรมหนจันถ้าบานดักจิงจูนมนุษย์จารันเนี่ยประดับโดยดำบ้องเติร์ดดังเวียนหนึ่งสำลดปูเกมันเอาเติร์ดบ้าจมรุมขนมปรีดำใบได้จำกาเปียไดหนุตีกล่าวแต่ปีอำเภอสำลดกรมเรียมนุมนุษย์ระบาดกรมหนจันกับบานเติร์ดเลิกโกยนระบาดประจีปรวัตตุ่มและเจ้าตะครองสระตึก หนึ่งโอไทม์ติดพองหลกฮองซาวยศเมียนสกไดเรียกาจุมเวงปอดเมียนนี่ประชีพประวัติจำนวนเชียงมรอยเนี่ยได้เชื่อสหกุมตุ่มน้อได้คลีมอกปีคมลูปรีปีคมสังกายในสระชัยนั่งคลาตีดมอกปีสระเจย์แซนพองบานสำไรจัดฟือเปียบันดังดะจุนอาญาโถประชังนั่งกรมหุ่นจันเฮงนองเฮงรวยปีวัฒนาบานปลาอำเภอหงษาตะเลเนี่ยต่อว่าได้คลีเนี่ยสำรับสำรวจสหกุมตุ่มน้อได้คลีนอสระชัยคือเนี่ยใส่หูมาลี เนี่ยใส่อาหางในโรเซียไทยองกีติดดับไข่แม่กระทาการปิดไงตีประมวยไข่แม่กระเมกาบอกกรมหุ่นได้สัมปเตียนระบจันบานดักกรรมกอจันจิจารันประดับดอยดำบองเต่าดังเวียสหกุมประเชียประวัติได้ตกบอกชมรมได้จำกาเปียดได้มันเอาจันชูชายโนสกามาเพียบไงนู้บอกกรมเตมียนอาญาทอสระเจย์ไซน์เมียนวัตเมียนโนตีนู้กรมไอหนึ่งเมียนเนี่ยภูมิจิจารันเต่ารองระบัว เนี่ยใส่หูมาลีบัญชีทางการปิดไงตีประมูลไข่แม่กระกรมประชีพประวัติบานฟื้นเปียบันดังประชังนังกรมหุ่นจันโนพร้อมเตียงดักโจลเต้าอาญาทอสระชัยรวยเท่าทางย้อมต่างอาคเนธาจังเป็นในเจียตึกประฟ้ามันประดันเตียโตเจนโนอดอยเจงปีกะเลงอาหย่อมมาย้อมจังเดียวให้จังจับมีกรมหุ่นโนตะโกลตูเต็มนองปงปิชอบกับกรมหุ่นเทือเตียตูเจียยังนาสหกุมได้ทลีมันบานบัญชีเอาชิบาลัวปีจำนวนตึกประดันปุกเกปดังเตียมเตียปีกรมหุ่นจันโนปุ่นมันเต ดอยเกบัญชีทาวีอาศัยตะลือกาสำไรระบบอาญาโทหรือกอตุลากาอภิบาลรองสรกชายปลูกศกมณีฤทธิเมียนประสาทาลูกนูมันตวนบันดังปีบันดังระบบประเชียประวัติเนาลายเต
ពីព្រោះតែរូបលោកមិនទាន់បានចូលសាលាស្រុកនៅឡើយរវល់តែដើរបង្ក្រាបបទល្មើសព្រៃឈើមន្ត្រីផ្នែកតស៊ូមតិរបស់អង្គការពន្លកខ្មែរលោកប៉ាក់សុផាន់បានហៅអំពើរបស់ក្រុមហ៊ុនចិនដែលដឹកជញ្ជូនមនុស្សប្រដាប់ដោយដំបងទៅដេញវាយអ្នកតវ៉ាដីធ្លីនោះថាគឺជារូបភាពបង្កអំពើហិង្សាដែលសង្គមស៊ីវិលមិនអាចទទួលយកបានឡើយ នេះជារូបភាពអាក្រក់អាក្រីក្នុងនាមជាអង្គការសង្គមស៊ីវិលក៏ដូចជាក្នុងនាមជាពលរដ្ឋខ្មែរមើលឃើញរូបភាពហិង្សាបែបនេះគឺមើលទៅអាក្រក់ខ្លាំងណាស់បាទសូម្បីតែអាជ្ញាធរដែលនៅទីនោះមានអភិបាលរងស្រុកជ័យសែនអន្តរាគមន៍ផងក៏ក្រុមហ៊ុនចិនហាក់ដូចជាមិនយកចិត្តទុកដាក់ស្ដាប់ហើយនៅតែគុកឃ្លើនអង្គការពន្លកខ្មែរអំពាវនាវឲ្យអាជ្ញាធរនិងសមត្ថកិច្ចខេត្តព្រះវិហារត្រូវតែរកដំណោះស្រាយជុំវិញរឿងប្រ
ពលរដ្ឋខ្មែរនៅតែរងគ្រោះនឹងទទួលបាននៅភាពអយុត្តិធម៌ម្ដងហើយម្ដងទៀតខ្ញុំផងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប បានលោកអ្នកស្ដាប់ជាទីមេត្រីចៅក្រមស៊ើបសួរសាលាដំបងខេត្តមណ្ឌលគិរីសម្រាប់ឃុំខ្លួនស្ត្រី២នាក់នៅពន្ធនាគារខេត្តបណ្ដោះអាសន្នកាលពីរសៀលថ្ងៃទី10ខែមករាដើម្បីស៊ើបអង្កេតបទចោទប្រកាន់ធ្វើអាជីវកម្មរ៉ែមាសខុសច្បាប់ស្ត្រីទាំងពីរនាក់មានឈ្មោះសំយេតអាយុ42ឆ្នាំនិងឈ្មោះស៊ូម៉ាយ៉ានអាយុ33ឆ្នាំរស់នៅភូមិពុតុងឃុំចុងឆ្លាស់ស្រុកកែវសីមាខេត្តមណ្ឌលគិរី លោកសូសុវិជាបញ្ជាក់ថាស្ត្រីទាំងពីរអ្នកត្រូវបានមន្ត្រីអាយកាចោទប្រកាន់តាមច្បាប់រ៉ែបន្ទាប់ពីសមត្ថកិច្ចបានចាត់ខ្លួនពួកគាត់បញ្ជូនមកស្ថាប័នអាយកាកាលពីថ្ងៃទី9ខែមករាលោកបានបន្តថាលោកបញ្ជូនជនជាប់ចោទទៅចៅក្រមស៊ើបសួរដើម្បីចាត់ការបន្ត ចំណែកប្រធានពន្ធនាគារខេត្តមណ្ឌលគិរីលោកអានកំឡុងបញ្ជាក់ដែរថាជនជាប់ចោទត្រូវបានបញ្ជូនមកឃុំខ្លួននៅពន្ធនាគាររួចហើយតាមដីការសម្រេចរបស់ចៅក្រមស៊ើបសួរសេចក្តីរាយការណ៍របស់ប្រជាពលរដ្ឋឃុំចុងឆ្លាស់ឲ្យដឹងថាជនជាប់ចោទត្រូវសមត្ថកិច្ចចាប់ខ្លួនបន្ទាប់ពីសមត្ថកិច្ចកងរាជអាវុធហត្ថ ចុះបង្ក្រាបនៅកន្លែងជីករ៉ែមាសនៅភូមិពុតុងខណៈនោះដែរមានប្រជាពលរដ្ឋជាច្រើនអ្នកបានលើកគ្នាមានកំបិតពូថៅរារាំងក្រុមសមត្ថកិច្ចអ្នកនាំពាក្យសាលាដំបងខេត្តមណ្ឌលគិរីលោកមាសប្រុសបដិសេធមិនអត្ថាធិប្បាយពីរឿងនេះទេនៅថ្ងៃទី10ខែមករាពីព្រោះលោកថាកំពុងស្ថិតនៅក្នុងក្រុងភ្នំពេញ លោកអ្នកស្ដាប់ជាទីមេត្រីអង្គការមូលនិធិសកលសម្រាប់អភិរក្ষ ធនធានធម្មជាតិប្រចាំកម្ពុជាហៅកាត់ថា WWF កម្ពុជាប្រកាសគាំទ្រក្រុមហ៊ុនចំការកៅស៊ូសូកហ្វីនដែលប្រកាន់គោលការណ៍មិនកាប់បំផ្លាញព្រៃឈើសេចក្តីថ្លែងការណ៍របស់អង្គការ WWF កម្ពុជាកាលពីថ្ងៃទី10ខែមករាឲ្យដឹងថាក្រុមហ៊ុនសូកហ្វីនជាក្រុមហ៊ុនទី1ដែលបានបង្ហាញការប្តេជ្ញាចិត្ត ប្រកាន់គោលការណ៍មិនកាប់បំផ្លាញព្រៃឈើអង្គការ WWF កម្ពុជាឲ្យដឹងទៀតថានេះជាការប្តេជ្ញាដ៏ល្អនៅកម្ពុជាហើយអង្គការនេះសង្ឃឹមថានឹងមានក្រុមហ៊ុនផ្សេងៗទៀតនឹងយកគំរូតាមក្រុមហ៊ុននេះអង្គការ WWF កម្ពុជាបន្តទៀតថានេះជាជំហានដំបូងដែលតម្រូវឲ្យក្រុមហ៊ុននេះអនុវត្តផែនការសកម្មភាពជាក់ស្ដែងដែលនឹងត្រូវតាមដាននិងត្រួតពិនិត្យដើម្បីធានាថាក្រុមហ៊ុននេះ ពិតជាអនុវត្តតាមគោលការណ៍មិនកាប់បំផ្លាញព្រៃឈើអង្គការWWFកម្ពុជាបញ្ជាក់ថាតំបន់ខ្ពង់រាបភាគខាងកើតនៃប្រទេសកម្ពុជាគឺជាតំបន់សំខាន់មួយរបស់ពិភពលោកសម្រាប់ជីវៈចម្រុះហើយក្រុមហ៊ុនឯកជននានាដែលកំពុងប្រតិបត្តិការអាជីវកម្មរបស់ខ្លួនដែលទាមទារឲ្យមានគោលការណ៍ប្រកបដោយចេរភាពនិងមានការទទួលខុសត្រូវ បានលោកអ្នកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមូនារ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះ បាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាស្ដីពីគណៈបកសង្គ្រោះជាតិខេត្តរតនគិរីរកឃើញជនជាតិវៀតណាមចំនួន11នាក់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតហើយនៅចុងក្រោយនៃកម្មវិធីគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រី
ីរាយការណ៍ពីស្ដាបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីគណៈបកសង្គ្រោះជាតិបានដាក់ពាក្យប្តឹងទៅអាជ្ញាធរឃុំឡាមិញស្រុកបកែវខេត្តរតនគិរីសុំលុបឈ្មោះជនជាតិវៀតណាមចំនួន11នាក់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតក៏ប៉ុន្តែប្រធានក្រុមប្រឹក្សាឃុំបដិសេធសំណើនេះដោយសម្អាងថាជនជាតិវៀតណាមមានលិខិតសម្គាល់អត្តសញ្ញាណចុះឈ្មោះបោះឆ្នោតសំសាប់សេចក្តីរាយការណ៍របស់លោករដ្ឋាភិបាលជំនាញរឿងនេះមន្ត្រីគណៈបកសង្គ្រោះជាតិស្រុកបកែវខេត្តរតនគិរីរកឃើញជនជាតិវៀតណាមចំនួន11នាក់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតកោជបដាក់ចេញឲ្យមន្ត្រីគណៈបកនយោបាយមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋត្រួតពិនិត្យភាពមិនប្រក្រតីនិងបដិងតវ៉ាប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិស្រុកបកែវលោកឈៀងប៊ុនថាបញ្ជាក់នៅថ្ងៃទី10ខែមករាថាក្រមប្រសាឃុំឡាមិញបើកសវនកម្មពាក្យបណ្ដឹងតវ៉ារបស់តំណាងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី9ខែមករាតេតិនអត្តសញ្ញាណជនជាតិវៀតណាមទាំង11នាក់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតក៏ប៉ុន្តែក្រមប្រសាឃុំនេះបានចេញសេចក្តីសម្រេចមិនត្រឹមត្រូវតាមគោលការណ៍ណែនាំរបស់កោជបលោកបន្តថាជនជាតិវៀតណាមទាំង11នាក់នេះត្រូវបានសកម្មជនគណៈបកសង្គ្រោះជាតិរកឃើញថាទើបចូលមករស់នៅឃុំឡាមិញថ្មីថ្មីប៉ុន្តែពួកគេបានកាន់អត្តសញ្ញាណបានពលរដ្ឋខ្មែរមកចូលឈ្មោះបោះឆ្នោតគាត់ជាអញ្ញាធម៌ដែនដីគួរណាទៅហៅអ្នក11រូបនឹងមកតទល់អ្នកងារគេថារបស់យើងទួស្គាល់ថាគាត់នៅភូមិស្រុកនឹងយូរហើយគាត់នឹងទឹកមកចំណូលថ្មីមានអត្តញ្ញាណប័ណ្ណប៉ុន្តែភាសានិយាយអីចេញមករបៀបជាវៀតណាមណាពលរដ្ឋវៀតណាមទាំង11នាក់ដែលបានកាន់អត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែរមកចូលឈ្មោះបោះឆ្នោតមាន8នាក់ចុះឈ្មោះនៅការិយាល័យលេខ0074និង3អ្នកទៀតចុះឈ្មោះនៅការិយាល័យលេខ0071ការិយាល័យ0073និងការិយាល័យ0076ក្នុងឃុំឡាមិញឆ្លើយតបបញ្ហានេះមេឃុំឡាមិញលោកប៉ែនសុផុនទទួលស្គាល់ថាលោកបានចេញលិខិតទម្រង់1203បដិសេធលិខិតប្តឹងសុំលុបឈ្មោះពលរដ្ឋ11នាក់ដែលមន្ត្រីគណៈបក្សសង្គ្រោះជាតិអះអាងថាជាអន្តោប្រវេសន៍វៀតណាមមែនដោយសារតែអាជ្ញាធរមិនមានលទ្ធភាពកំណត់ថាតើពលរដ្ឋវៀតណាមទាំងនោះជាអន្តោប្រវេសន៍ឬជាពលរដ្ឋខ្មែរស្របច្បាប់លោកថាមន្ត្រីគណៈបក្សសង្គ្រោះជាតិអាចប្តឹងតវ៉ាការសម្រេចនេះទៅកោជបដើម្បីសម្រេចលើបណ្ដឹងទាស់នេះបន្តទៀតវាហោះទូរទស្សន៍របស់យើងបើអីថាយើងគឺតាមការណែនាំរបស់កោជបហ្នឹងហើយដល់មានអញ្ចឹងយើងមិនថាឆាវគេមកនេះតើហើយយើងថាចង់តវ៉ាអីណាហ្នឹងឲ្យទៅកោជបទៅយើងដូចគ្នានេះដែរប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តរតនគិរីលោកប៉ែនជុនឌីបញ្ជាក់ថាក្រមប្រឹក្សាឃុំឡាមិញមានសិទ្ធិសម្រេចលើបណ្ដឹងតវ៉ារបស់តំណាងគណៈបកនយោបាយនិងប្រជាពលរដ្ឋតក្កិនការលុបឈ្មោះឬកែសម្រួលអត្តសញ្ញាណពលរដ្ឋក្នុងបញ្ជីបោះឆ្នោតរបស់កោជបលោកថានេះជាគោលការណ៍ណែនាំរបស់កោជបប្រសិនជនណាមិនយល់ស្របចំពោះការសម្រេចរបស់ក្រមប្រឹក្សាឃុំតក្កិនករណីនេះមានសិទ្ធិប្តឹងទាស់ផ្ទាល់ទៅកោជបដោយមិនបាច់ប្តឹងមកលេខាធិការដ្ឋានរៀបចំការបោះឆ្នោតថ្នាក់ខេត្តនោះទេខ្ញុំសង្កេតហ្នឹងគេប្រជុំសម្រាប់និយាយគម្រោង1203ហើយបើសិនជាសម័យគណៈបកហ្នឹងគេមិនព្រមទេគេអាចប្រឹងតទៅកោជបទៀតណាកោជបបានប្រកាសអបជាប្រដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចាប់ពីថ្ងៃទី3ដល់ថ្ងៃទី14ខែមករាដើម្បីពិនិត្យមើលបញ្ជីឈ្មោះដំបូងក្នុងករណីមានភាពមិនប្រក្រតីភីគីពាក់ព័ន្ធអាចប្តឹងតវ៉ាទៅក្រុមប្រឹក្សាឃុំសង្កាត់ប្រជុំសម្រាប់ការតវ៉ាណាមួយនិងមានរយៈពេល5ថ្ងៃទៀតប្តឹងតវ៉ាទៅកោជបចំពោះការជំទាស់សេចក្តីសម្រេចរបស់ក្រមប្រសាឃុំសង្កាត់លេខាអង្គការឃុំហ្វ្រែលខេត្តរតនគិរីលោកជួនភីណារ៉ាក៏សម្គាល់ថាការសម្រេចរបស់ក្រមប្រសាឃុំឡាមិញតេតិនសាមនាការបណ្ដឹងសំលុបឈ្មោះជនជាតិវៀតណាមរបស់គណៈបកសង្គ្រោះជាតិធ្វើឡើងមិនពេញលក្ខណៈពីព្រោះបានអញ្ជើញភាគីតាមចោតនិងចុងចោតមកបញ្ជាក់ក្នុងសាមនាការមុនធ្វើការសម្រេចលោកថាខ្វិចបិទក្រមប្រឹក្សាឃុំមានសិទ្ធិសម្រេចលើបណ្ដឹងតវ៉ាណាមួយរបស់អ្នកប្តឹងតវ៉ាក៏ប៉ុន្តែការសម្របសម្រួលរកភាពត្រឹមត្រូវរវាងភាគីដើមបណ្ដឹងនិងចុងបណ្ដឹងគឺជាភាពពេញលេញដែលអាជ្ញាធរគួរបំពេញមុននឹងធ្វើការសម្រេចចិត្តក្នុងទម្រង់1203មកតាមខាងជាប់មកតើយើងធ្វើការសម្រេចយ៉ាងម៉េចក៏ធម្មតាដែរអាយើងសួរគ្នាសួរពីកទៅខហើយកឆ្លើយមិនខឆ្លើយមិនបើវាអត់មានអាលក្ខខណ្ឌហ្នឹងហើយដល់ពេលអញ្ចឹងគាត់សម្រេចឲ្យយើងហ្នឹងប្តឹងទៅកោជបតែម្ដងតាមច្បាប់សញ្ជាតិនៃប្រទេសកម្ពុជាជនជាតិបរទេសដែលកាន់អត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែរ
បានលុះត្រាមបានចូលសញ្ជាតិផ្លូវការទទួលស្គាល់ដោយរាជរដ្ឋាភិបាលនិងព្រះមហាក្សត្រចេញព្រះរាជក្រឹត្យប្រទានសញ្ជាតិដល់ជនបរទេសនោះស្នងការរងពលិខេត្តរតនគិរីលោកជីវន្តឿនមានប្រសាសន៍ថាជនអន្តោប្រវេសន៍ដែលរស់នៅស្រុកច្បាប់ឬមិនស្រុកច្បាប់មិនមានសិទ្ធិប្រើប្រាស់អត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែរបានឡើយលើកលែងជនអន្តោប្រវេសន៍នោះបានបំពេញលក្ខខណ្ឌសុំចូលសញ្ជាតិតាមការណែនាំក្នុងច្បាប់សញ្ជាតិ ដូច្នេះប្រសិនមានករណីប្រដងតាវ៉ានេះកោចបអាចស្នើសុំមកក្រសួងហាផ្ទៃដើម្បីត្រួតពិនិត្យលក្ខណៈសម្បត្តិជនបរទេសដែលប្រើប្រាស់អត្តសញ្ញាណប័ណ្ណពលរដ្ឋខ្មែរប្រដងតែថ្នាក់ជាតិគឺមានក្រសួងមហាផ្ទៃហើយក្រសួងមហាផ្ទៃបញ្ជាណែនាំមកតាមវគ្គស្មងការមកស្មងការថាដើម្បីពិនិត្យទាំងទៀតឧទាហរណ៍ថាបើគាត់ជាជនបរទេសតើគាត់មានបរិយាកាសណាមួយផ្ដល់សញ្ជាតិឲ្យគាត់ទៅទោះបីយ៉ាងណាក៏ដោយតំណាងគណ
ដែលបានចុះបំភ្លឺនៅសាលាដំបងខេត្តបន្ទាយមានជ័យអះអាងថាពួកគាត់មានបានបាត់ព័ត៌មានទាំងស្រុងចាប់ពីថ្ងៃទី3ដល់ថ្ងៃទី7ឡើងវិញខ្ញុំរដ្ឋាភិបាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី បាទលោកអ្នកនាងកញ្ញាកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកជាបន្តទៅទៀតនេះខ្ញុំបាទមូនរ៉េតសូមជូនព័ត៌មានបញ្ចប់អង្គការសង្គមស៊ីវិលនិងមជ្ឈដ្ឋាននានានៅតែរិះគន់ចំណាត់ការរបស់តុលាការនិងរដ្ឋាភិបាលថាពុំមានឆន្ទៈសាររើក្នុងសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលីគណៈកម្មការទី7ទទួលបន្ទុកកិច្ចការសាសនានិងអប់រំនៃរដ្ឋសភាស្នើទៅក្រសួង
ក៏ហៅរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកហឹមឆែមទៅបំភ្លឺនៅមន្ទីររដ្ឋសភាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងកោតសរសើររដ្ឋាភិបាលឡាវថាបានលក់អគ្គិសនីមកឲ្យកម្ពុជាក្នុងតម្លៃថោកបើទោះបីជាក្តីកង្វល់របស់ពលរដ្ឋនិងក្រុមអង្គការសង្គមស៊ីវិលពិភពប៉ះពាល់បរិស្ថាននិងសង្គមដោយសារគម្រោងសាងសង់ទំនប់វារីអគ្គិសនីដល់សហុងនៅមិនទាន់ដោះស្រាយនៅឡើយ លោកនាយនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាយនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទហេងសកលខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា